ពេលខ្លះអ្នកមិនពេញចិត្តនឹងជីវិតរបស់អ្នកខណៈពេលដែលមានមនុស្សជាច្រើនកំពុងស្រមៃចង់បានជីវិតដូចអ្នកកូនក្មេងនៅជនបទដែលឃើញយន្តហោះហោះហើរនៅលើមេឃស្រមៃចង់ហោះហើរខណៈពេលដែលអ្នកបើកយន្តហោះឃើញវាស្រែហើយស្រមៃចង់ត្រឡប់ទៅផ្ទះនេះហើយគឺជីវិតសូមមានអំណរនឹងអ្វីដែលអ្នកកំពុងមាន ប្រសិនបើអាកំបាំងនៃសុភមង្គលកំណត់ដោយចំនួនមាសប្រាក់ម្លោះអ្នកមានទាំងឡាយប្រហែលជាកំពុងតែមានក្តីសុខមានសន្តិភាពខាងផ្នែកសតិអារម្មណ៍គេងយប់ឡើងក៏មិនចាំបាច់ខ្វល់ខ្វាយច្រើនដែរប៉ុន្តែយើងឃើញថាទាំងនេះមានតែអ្នកដែលចេះពេញចិត្តស្កប់ស្កល់នឹងអ្វីដែលខ្លួនឯងមានប៉ុណ្ណោះដែលរីករាយជាងប្រសិនបើអំណាច ពិតជានាំមកនៅសុវត្ថិភាពអញ្ចឹងហេតុអ្វីពេលដែលអ្នកមានអំណាចទៅណាមកណាតែងតែមានអ្នកការពារប៉ុន្តែយើងឃើញមានតែមនុស្សរស់នៅជីវិតសាមញ្ញប៉ុណ្ណោះដែលមិនចាំបាច់មានអ្នកការពារប្រសិនបើរូបសម្រស់និងភាពល្បីល្បាញអាចធ្វើឲ្យមនុស្សគ្រប់គ្នាទទួលបានទំនាក់ទំនងដ៏ល្អឥតខ្ចោះម្លេះតារាអ្នកល្បីល្បាញគ្រប់គ្នា សុទ្ធតែរៀបការហើយរស់នៅដោយសុភមង្គលគ្រប់គ្រប់គ្នាហើយដូច្នេះហើយសូមចេះពេញចិត្តមានអំណរនឹងអ្វីដែលអ្នកកំពុងមានរស់នៅដោយសាមញ្ញចេះគោរពឲ្យតម្លៃគ្នាទៅវិញទៅមកបន្តធ្វើតែអំពើល្អព្រោះអំពើល្អរឿងរ៉ាវល្អៗនឹងត្រឡប់មករកអ្នកវិញនៅថ្ងៃណាមួយមិនខានចូលយើងកុំហួងហែងពេក កុំប្រកាន់ពេកគ្រប់យ៉ាងលើលោកមិនទៀងទាត់ឡើយដូច្នេះសូមកុំខ្ជះខ្ជាយពេលវេលាធ្វើរឿងដែលបំផ្លាញខ្លួនឯងនិងអ្នកជុំវិញដែលស្រឡាញ់យើងអីការបានយើងកំណើតជាមនុស្សនេះគឺបានដោយកម្រដូច្នេះសូមកុំខ្ជះខ្ជាយពេលវេលាចូលរួមសាងអំពើល្អទាំងអស់គ្នាដើម្បីអ្នកខ្លួនឯងដើម្បីគ្រួសារអ្នក សង្គមជាតិនេះនិងពិភពលោកយើង សូមអរគុណ